ជីជីទីនេះសុទ្ធតែជាមិត្តចាស់របស់ឯងឆោមនិយាយមកអ្នកណាជាអ្នកបញ្ជាឯងចោលក្បត់អាចោលក្បត់ដំបងឯងមានមរៀមដៃដំមិនក៏នៅសល់តែ9អញ្ចឹងជឹកខំមរៀមដៃស្បត់ស្បត់នឹងសម្លាប់អាចោលក្បត់ឯងខំរៀមដៃស្បន់ចឹងល្អណាស់សេណាកាន់រៀមដៃដែលសេះសល់របស់វាចោលទាំងអស់ចាំមើលតើវាមានស្អីខំទៀតទោះជាយើងអត់មានរៀមដៃក៏នៅតែមានមាត់លេបអាចោលក្បត់ឯងអត់មានអណ្ដាតក៏អាចជេរអាចោលក្បត់ឯងបាត់ហើយកាន់អណ្ដាតរបស់វាដកថ្មិញរបស់វាតុងឈិនជំងឺលោកបានគ្រាន់បោះហើយនៅមើលទៅមកកញ្ចប់គ្រប់ទេត្រូវតែដាក់មួយកញ្ចប់ទៀតទៅបានសេណាយកមកឈិនថងយកអ្វីដែលឯងបានស្ដាប់ឮនិយាយប្រាប់ពួកគេអស់ទៅទៅបញ្ជិះយប់មិញខ្ញុំដើរកាត់បន្ទប់លោកម្ចាស់នៅខាងក្រៅបង្អួចស្ដាប់ឮលោកម្ចាស់ពិភាក្សាជាមួយលោកភីជីចង់ដាក់ថ្នាំលោកអប្រាយអាថោកទៀបជេរបានល្អកញ្ចេះនេះពិតជាថោកទៀបមែនអាចោលតំដល់ដំណាក់កាលនេះទៅហើយយើងគ្មានបំណងផ្សេងទីគ្រាន់តែសុំចាប់ស្លាប់ប៉ុណ្ណោះក៏បញ្ញាពេកតក់កហល់ម្ល៉េះខ្ញុំមិនតក់កហល់ផងនឹងលោកតក់កហល់ធ្វើអីខ្ញុំនៅមានការចង់សួរលោកទៀតឈិងថងម្ចាស់ឯងថាឯងថោកទៀបឯងនិយាយមកមើលតើឯងថោកទៀបទេខ្ញុំឯងថោកទៀបពីព្រោះឯងមានទោសធំធំដល់ទៅពីរទី1ឯងជាកញ្ចេះគេបែរជាសហាយជាមួយនឹងប្រពន្ធចុងរបស់ម្ចាស់ឯងទី2ឯងជាកញ្ចេះគេតែបែរជានឹងមាត់បង្អួចលួចស្ដាប់ម្ចាស់ឯងនិយាយគ្នាប៉ុណ្ណឹងក៏ឲ្យចុះតែរត់មករើសកាលខ្ញុំទៀតឯងធ្វើនេះគឺក្បត់ម្ចាស់ដើម្បីប្រយោជន៍តើទោសធំទាំងពីរនេះទោះបីជាទោសណាមួយក៏ដោយក៏អាចកំទេចជីវិតឯងចោលបានដែរតុងចិនលោកពិតជាមានភ្នែកគ្មានប្រស្រីមែនដែលបាយជាចិញ្ចឹមកញ្ចេះបែបនេះអន់ជាងចិញ្ចឹមឆ្កែមកក្បាលផងតើមែនទេមែនមែនសេណាអោះអាកញ្ចេះមួយនេះយកវាទៅកាត់ក្បាលទៅលោកប្រាជ្ញសំរងលឹកនឹងជីវិតជិះផងលោកប្រាជ្ញជិះសំមោលោកប្រាជ្ញលោកប្រាជ្ញជិះសំមោលោកប្រាជ្ញអ្នកទាំងអស់គ្នាសុទ្ធតែបានឃើញហើយអើថ្មីត្បិតតែខ្ញុំសាហាវមែនតែខ្ញុំចេះបែងចែកខុសនឹងត្រូវតើមែនទេលោកប្រាជ្ញមានប្រសាទត្រូវត្រូវត្រូវមានប្រសាទចង់ត្រូវខុសទីតុងឈិនយកចេញមកយករាជសារខ្សែក្បាត់គុជចេញមករាជសារខ្សែក្បាត់គុជស្អីគឺរាជសារលោហិនដែលបកគោណានលាក់នៅក្នុងខ្សែក្បាត់គុជនោះលោកស្មានតែខ្ញុំមិនដឹងអត់មានអត់មានចេះដាច់ខាត់សំរិកាលោកអបរាជរបស់នេះរកឃើញនៅក្នុងសំណាក់តុងឈិននេះគឺសតើហត្ថលេខាលោហិតទាំងអស់លោកមេតបឈើលីតុងឈិនចៅវាយក្រុងស៊ីលៀងម៉ាថងមេតបឆាងសួយចុងជីមេតបឆ្វេងលាវប៉ៃពិតជាមានអាចោក្បត់នេះមែន
ខ្ញុំត្រូវទៅកំទេចវាចោលទៅបងមកផឹកស្រាអ្នកនាងបកូនណាអ្នកនាងបកូនណាអ្នកនាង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 បកូនណាຕ້ອງຊັ້ນກະບັດໃຫ້ຕາຕ້ອງດັ່ງເຕຍັງຍັງມັນດັ່ງເຕເລື່ອງຄໍາໃດສະເສີຣິດຈະສານີ້ຊັບພ្លິກມາເລຫະແຕ່ນຶງສິຕາຂ້ອຍຈະແນ່ຖືອັດແຕ່ຕ້ອງຊ່ວຍປະກົນນາເຕປະກົດຈະນິງຈະແນ່ຖືໃຫ້ນິງກຶດຈະກົນສໄຕ້ອງຊັ້ນឲ្យກົນຮ່ວມກຳນົດຄືកូនណាស្ដាប់ដំមុនមានទូមង្គមអមន្តរឿងលើកនេះទូមង្គមដាក់ទោសតែអ្នកម្នាក់តុងម្នាក់តែប៉ុណ្ណោះតែបើសិនជានៅតែមានលើកក្រោយទៀតគឺច្បាស់ជាមានតែទោសជាមួយនឹងត្រង់ហើយលោកប្រៃអ្នកនាងធំមានទីពោះអាចចាំឲ្យនាងប្រសូតសិនចាំចង់ឲ្យកូនក្បត់នេះមកសងសឹកឲ្យត្រង់មែនទេThank you.
បកូនណាដឹងថានាងចេញទៅណាទេយើងប្រកាសចិត្តដឹងហើយនាងជាអ្នកនាងឆាជាកូនស្រីលោកតើស្រឡាញ់នាងទេយើងស្រឡាញ់នាងបើស្រឡាញ់ល្អហើយនំណក់កណ្ដាលមិនអាចគ្មានម្ចាស់ទេបកូនណាក៏មិនអាចគ្មានអ្នកស្នងតកូលដែរនាងម្នាងឆៅរំទុំណាស់សូមព្រះអង្គតែងតាំងអ្នកម្នាងឆៅជាព្រះមហេសីទៅយើងតែងតាំងអ្នកនាងឆាជាព្រះមហេសីសូមព្រះគូណាមានព្រះជន្មាយុយឺនយូរយើងលើកតបទៅស៊ីចៅកំចាត់លឺបៃកំចាត់លឺបៃហើយប្រយុទ្ធជាមួយនឹងយើងសើចៅចៅខ្ញុំលៀបបៃបង្ហូរឈាមបូជាវិញ្ញាណខណ្ឌដូនតារិជការអកុសលចោះក្បត់កោងកាច់អ្នកម្នាងត្រូវសម្លាប់មន្ត្រីស្មោះត្រង់ស្លាប់ដោយអយុត្តិធម៌លៀបបៃខ្ញុំមិនអាចការពារនគរក៏មិនអាចកម្ចាត់ចោះក្បត់ឈឺចាប់យ៉ាងខ្លាំងឈឺចិត្តខ្លាំងផ្សាខ្ញុំអុចធូបសូមស្បត់ចំពោះទេវតាខ្ញុំនឹងអាចចោលឆៅនេះគឺជាសត្រូវស្លាប់រស់ស្ម័គ្រចិត្តពលិជីវិតក៏ត្រូវតែកម្ចាត់វាចោលដែរលោកម្ចាស់កងតបឆាំមកដល់ហើយមេហ្វាបាទរៀបចំហើយនេះចាំតែបញ្ជូនលោកម្ចាស់ទេល្អណាស់បើតាមខ្ញុំដឹងតបយិនសៅក៏មិនឆ្ងាយប្រមាណដែរឯងចូលដល់ជំរំធំកងតបយិនហើយកុំអាចទៅជប់យិនសៅទៅជប់ស៊ីយើងជំនុនស៊ីយើងគឺជាចំណុចដ៏សំខាន់របស់យិនសៅឯងជប់គាត់ហើយ
និយាយប្រាប់គាត់ពីសភាពការពួកយើងទៅទទួលការគ្រប់គ្រងពីគាត់ហើយចាំទៅជួបយិនសៅបើធ្វើបែបនេះមានសង្ឃឹមធំជាងខ្ញុំយល់ហើយអ្នកបកាយច្បាំងសម្រាប់មុខរហូតអ្នកបកាយគិតខ្លាច់មុខខ្លាច់ក្រោយការចេញច្បាំងលើនេះលោកអបរាជប្រាកដឆ្នាំស្ទើរទាំងអស់យានចៅស្ទើរតែជាក្រុមទីទៅហើយតាមការរីកាកងតបផ្សេងអ្នករបស់យានសាទៅដល់គូនទូខ្លំមើលពួកយើងបើសិនជាយានសាឆ្លាតចាត់កងតបមួយផ្នែកមកសាកជើងពួកយើងហើយខ្លួនឯងដឹកនាំកងតបមួយចំនួនវាយក្រោយស៊ីឆាងប្រកាសជាគ្រោះថ្នាក់បើស៊ីឆាងបាត់បង់ពួកយើងនឹងប្រជាបាត់ផងមូលបានអស់ហើយពិតជាល្បិចល្អមែនតែចំពោះយិនសាគឺមិនប្រកបទេយិនសាគេជាមនុស្សរារែកចិត្តមិនចង់ចូលវាខ្លាចឃើញប្រយោជន៍ដកផងពេលប្រជុំមុខសត្រូវសង្ឃឹមតែពាក់កណ្ដាលវាមិនប្រថុយទេសង្ឃឹម 100% ទើបវាប្រថុយឱកាសប្រែប្រួលច្រើនមិននឹងអាចមានសង្ឃឹម 100% តាមខ្ញុំជួយឲ្យតែនៅក្នុងពេល10ថ្ងៃយកអបរាជវាយយកស៊ីជើបានយិនសាមិនហ៊ានធ្វើអីពេលដាស់ទេលោកជាត្រង់ទីចំលោកមើលក្រុងស៊ីចឹងរឹងមាំយ៉ាងនេះក្នុងពេល10ថ្ងៃអាចបាញ់យកបាននេះមិនអាចបានទេម្យ៉ាងទៀតយិនសារារែកចិត្តមែនប៉ុន្តែក្បែរគ្រូគីមានអ្នកមានល្បិចកតច្រើនណាស់តើពួកធីតផងនឹងស៊ីយើងមើលមិនឃើញឱកាសឈ្នះនេះទេតើពួកគេមិនបត់ប្រយោជន៍តើឲ្យយិនសាវាយយើងយិនចឹងទេចឹងចាំមើលមានទបយិនចៅយើងអាចការពារបានជូប៉ុណ្ណាបើអាចការពារដល់លោកអបរាជវាយយកក្រុងស៊ីចឹងអញ្ចឹងពួកយើងគឺវាយទាំងត្បូងទាំងជើងទទួលជ័យជំនះម្ដងមួយគូបើមិនអាចពួកយើងបច្ចារាបើវាយយកស៊ីជើមិនបានចឹងពួកយើងគឺគ្មានមូលដ្ឋានដកថយលាក់ចូលក្នុងសង្គមគ្រោះថ្នាក់ប្រើកងទ័ពមិនប្រថុយមិននឹងអាចយកឈ្នះបានបើពេលនេះលោកអបរាជមិនវាយក្រុងស៊ីជើទីចាំថាងក្រោយចាំមកលាភ័យប្រកាសជាវាយឈ្មោះស៊ីឆាគ្រោះថ្នាក់នៅថ្ងៃក្រោយខ្ញុំជឹងគ្រោះថ្នាក់នៅថ្ងៃនេះឈិនអ៊ីមានយុទ្ធសាស្ត្រសិងអ៊ីមានគំនិតឆ្ងាយសម្ដែងនៅទាំងពីរខ្ញុំស្ដាប់ហើយសុទ្ធតែទទួលបានផលច្រើននោះពូលោកដឹងទេនៅពេលដែលយានសៅធ្វើជាម្ចាស់សម្ព័ន្ធសម្ដេច18ក្រុងនោះចំពោះតុងជួរគឺខ្លាចមុខខ្លាចក្រោយមិនចូលមិនខយនេះបញ្ជាក់ថាយានសៅកងទ័ពច្រើនតែគេល្ងង់នៅពេលកងទ័ពតិចប៉ុន្តែគេឆ្លាតបើចង់ច្បាំងឈ្នះយានសៅគឺត្រូវតែវាយយកស៊ីចៅជាមុនសិនដោយសារតែខ្ញុំប្រហែលតែមួយពេលទៅឯងលួចយកស៊ីចៅបានឆៅឆៅឯងមានឈ្មោះជាឧបរាជតាមពិតគឺជាចៅក្បត់ទីលៀបไปយើងហើយនឹងអ្នកខ្លាហានគ្រប់រូបទទួលបញ្ជាវាយចៅយើងសម្លាប់ឯងចៅក្នុងលោកនេះមនុស្សដែលចង់សម្លាប់ខ្ញុំមានច្រើនណាស់តែសុទ្ធតែខ្លាចតែជាឆ្អឹងខ្មោចនៅក្នុងដីទាំងអស់ឆាប់បកលក្រុងឲ្យខ្ញុំទៅព្រោះឯងមិនមែនជាដៃគូខ្ញុំទេចាំខ្ញុំឲ្យដីឯងមួយដុំឲ្យឯងដាំកុឆាយបន្តទៀតបើមិនចឹងទេពេលវាយបំបីក្រុងម្នាក់ក៏មិនទុកដែរមិនចឹងយើងសាកមើលទៅធ្វើច្បិតតែកងតបយើងតិចតែសិតតែអង្អាចក្លាហានកងតបឯងច្រើនមែនតែប្រកាសជាចាញ់ហេតុអីក៏ឯងឯងក្អងម្លេះពីព្រោះអីយានសៅបានលើកតបបីផ្នែកខាងក្រោយឯងឯងក្នុងប្រមាណថ្ងៃក្រោយប្រកាសជាវាយបីស៊ីឆាំងដល់ពេលនេះចាំមើលតែអ្នកណាគេដែលចូលស្នូតដីអ្នកណាគេទៅជប់ស្អីជុំរីឯងវាយតម្លៃយានសើខ្ពស់ពេកហើយទៅដឹងហ៎គឺយើងវាយតម្លៃឯងខ្ពស់ពេកណាស់ដំងយើងស្មានថាទោះជាឯងពុពុលយ៉ាងណាក៏ដោយក៏នៅមានចិត្តធំបន្តិចដែរតែមិនស្មានឯងហ៊ានសម្លាប់អ្នកម្នាងយើងមិនស្មានថាឯងសម្លាប់អ្នកម្នាងតែមានផ្ទៃពោះសោះរួចហើយលើកកូនស្រីខ្លួនឯងឲ្យធ្វើជាមហេសីឯងនេះមិនស្មានសត្វដែលឆានតិចឯងចង់ប្រយុទ្ធមែនណាយើងប្រយុទ្ធដល់រង្ហើមចុងក្រោយបាន
Chúng có biết cái chuột mới tuột chui liếm bay. Lúc mình chặt chặt đằng chiếc mà chụp lục tìm ra xa gì vậy? Bạn dân chẳng chào mừng từ nụ đặc nôm còn tốt bị xa nét cầm phong từ vài xì chờ hai miền tế. Trời ơi, xì chờ là cửa thân ạ. Lùm chắc chấm xúc mà lùm chắc chắp chân tốt. Cửa thân ạ. Lúc này dì nếp bàn này thà tốt lưu bấy cả bị cỡng lên bàn hai miền tế. Ở tế. Xì chờ rừng mòm lọ nà. Tại cả bị dụt ní cứ miền cả lục bà. Rừng mòm à. Dì tạm trọng mau. Mày phang. Lưu bấy. Ai trông bằng bằng tháng ngày tiết tới? Mùa rồi tháng ngày. Bắt đầy bắt đầu. Hà sắp tháng ngày. Này dê nâng. Cứ lơ hơi. Lục xì. Lùm chắc chấm bằng mẹp xa thà. Cốt bằng cách cho chấm bằng rồi hốt đó xóa tèm nụ mình nè. Đừng hâm trông cơ. Lùm chắc chấm thà. Lục bố bênh tất ai là bạch con. Nơi là một lùm chà diên. Thả nạ lúc xâm khăn nà. Tốt tại lúc dồn bồm. Tớp lộ mà cha diễn, prôm lực tọp tư. Lộ mà cha rồi bỏ anh, bất chình dành chẳng mê nè. Ất mình khóa mập biện tư. Hả, nhóm prap anh tạm tròn tự cho. Kháng phụ nhóm cổ phong tờ rung trăm kì vay xì chờ anh. Bởi chẳng, cô thua cho mình. Phụ anh cổ phong tình dây xe năng à. Lúc bỏ tôi chứ, lộ mà cha prôi bà rộng ná, phụ nhóm sẵn tầm hình chỗ tư tí. Chia cho anh ta. Mạc. Tìm ạ đà ơi, tìm ạ đà. Tao kích dòng mấy tư, của thối dòng mấy tư. Nhóm bác xin giới, xôm cổ rụp lùng mà cha. Xì giờ à? Con bọc bờ khả nhóm sắp đẹp chứ. Con bốn tật thật khả nóng cổ thân á. Tao khả nhóm của thối dòng mấy tư. Lùng mà cha có mở rộng. Lục bọc tốn bọc có chế ọt ấy tì. Còn tới chết chung ngư xa ra tập nông ta. Lô mà cha, ốc cá bụi dân một đòn hai bạn. Ốc cá gì? Lô mà cha, ông bánh mến lưu bấy chặn mây phán mà bắt đầu tầm năng thà. Chai trái cực bốn tật đất nôm còn tọp thông bì xài nét tờ váy ai xì chào ảnh nó. Ba anh chân mến nó, xì chán bật cót chia tờ tê xa chì mình khán. Xôm lô mà cha, lưu tốp tờ phía khẳng cát bằng cáp xì chàng. Bởi cháu cháu nút bạch băng mù là thán, vía bật cót chì chú rô hai mà dạng tiết, bộ dương nơi ai chết ở cá, rụng đọt sát đánh dục một vinh. Hai cháy bình bình tỏ tới, nét đại cực cực sát đánh bằng chia lưu bộ mặt trái nó cứ lúc mà chạm nâng hơi. Tức đây từng mù, có ai dục bán chạp chạp đà. Xì chàng chẳng ai bình nà. Lúc mà chá, xông bây tới xì chàng chẳng ai bình nà cơ lúc mà chạp lịch đà, tại bì rơi hà sập dội tê. Bởi ní con bọc nhầm sốc bây tâm hồ chồng hiến gọi đau mình rút. Mấy đừng ách đau bán bì rồi dồi tư. Lô mà cha, nhóm ăn miên tha ai lô bọc bây tư tê. Nhóm cứ xông ai lô mà cha, chắp tốp từ vài chứ mọ xì chang nè lô mà cha. Lô mà cha chắp chanh mà chia phim tư. Con bọc nhầm xong ai nâng chữ vật nhóm. Bảo sân chữ viên mình của thằng nạ ấy nụ. Nhóm có một trọng rốt thiết đầy. Lô mà cha, bốn sắc bồ thà, ở các mình ai bắt bóng ban. Bắt bằng hai mình anh màu tiết tế. Các cầm chặt trái kia thất là lợi lực này hai mình anh khó bê tế lùm chắc cái nhóm xông vò lộn chắp chanh to phim tế. Chịt khai nhóm chọc bốc chọc bỏ lần nà. Sao mà đấy lùng vĩ ọc hơi. Nếu quay xảy tiết. Hả? Bà còn bảo khai nhóm miền rước ấy nụ. Khai nhóm có một chọc rồi tiết đấy. Còn bảo... Lùm chắc. Tăng chân tới tới bán lên trình thứ lùm cha chặt nhóm trình thứ con bro lùm cha chị bên hai chân tôi mất cha lùm ông mạch cha lưng ngông mạch cha lưng ngông đòi xa tại con promenade sao
ើឲ្យខកឱកាសល្អយ៉ាងនេះពិតជារឿងចម្លែកមិនដែលលឺមែនម្ចាស់ល្ងងម្ចាស់ល្ងងម្ចាស់ល្ងងស៊ីជើហ៊ានប្រមាថខ្ញុំវាយវា20ដំបងទៅបាទទោះមកជាលេចលេចយើងម្ចាស់ល្ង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 ងល្ងងណាស់កូនប្រុសលោកម្ចាស់ត្រូវកន្លងពត6ថ្ងៃស្ថានភាពយ៉ាងម៉េចទីហ៊ានមករីកាថាក្រុមស៊ីចៅធ្វើសកម្មទាំងថ្ងៃទាំងយប់នៅមុខទ្វារក្រុងសិទ្ធិសាសពឆាងឆៅឆៅបានត្រៀមលក្ខណៈទុកជាមុនបើកងទ័ពឆៅស្លាប់នៅរបួសចាខាងលោកម្ចាស់ក៏ស្លាប់បន្តិចដែរក៏ប៉ុន្តែក្រុងនៅក្នុងដៃលោកម្ចាស់នៅឡើយតាមខ្ញុំយល់ប្រហែលថ្ងៃក្រោយយិនសាប្រកាសជាចេញទ័ពហើយជប់លោកម្ចាស់មិនអាចត្រង់ប្រហែលថ្ងៃទៀតណាចេះចុះខ្ញុំលើកទ័ពចេញពីក្រុងវាយឆ្មក់ឆៅឆាវប្រហែលអាចដោះតល់ឲ្យក្រុងស៊ីជើក្រុងស៊ីភៀងប្រគល់ឲ្យកាប់មិនបាច់ដាច់ខាត់តើលោកភ្លេងបញ្ជារបស់លោកម្ចាស់ហើយបានត្រឹមតែកាពីមិនអាចចេញទ័ពប្រយុទ្ធបាននេះលោកម្ចាស់កំពុងតែបង្ហូរឈាមខ្ញុំមិនអាចនៅទីនេះឈប់មើលនោះហេលោកមិនទ័ពទូទាំងក្រុងស៊ីភៀងមានកងទ័ពតែ8000អ្នកកាពីទោះជាលោកនាំចេញទៅទាំងអស់វាយឆ្មក់ក៏អត់បានការដែរទុយមកវិញបើយើងអត់ចេញប្រយុទ្ធឆៅឆៅគឺមិនដឹងពីសភាពការយើងនេះលោកមើលប្រហែលថ្ងៃនេះពួកយើងបានបម្លែងកងទ័ពឆៅឆៅបាន5 6ថ្ងៃហេតុតែពួកគេមិនហ៊ានធ្វើឯប្រិញ្ញាគឺព្រោះតែខ្លាចលោកមេតំដូច្នេះបញ្ជារបស់លោកមេតំគឺត្រូវមិនចេញប្រយុទ្ធគឺមានអត្តពលជើងចេញប្រយុទ្ធទៅទៀតណាចេះចុះខ្ញុំនាំទ័ពសេះ2000នាក់ទៅវាយឆ្មក់ឆៅឆៅឯងដល់ទូជិះខ្ញុំកាប់ពីនៅក្នុងក្រុងខ្ញុំវាយឆ្មក់បានសម្រេចហើយនឹងត្រឡប់មកវិញគ្មានការសោកស្ដាយទេខ្ញុំទទួលបញ្ជាមើលកងតបបើលោកទទួលចង់ចេញពីក្រុងសូមលោកជន់លើសាកសពខ្ញុំសិនទៅលោកម្ចាស់លោកមិនតបមិនត្រឡប់មកវិញហើយលោកម្ចាស់លោកមិនដេកទេអត់ទេយិនសាវចេញតបហើយនៅយិនសាវមិនព្រមចេញតបទេកូនប្រុសកូនប្រុសបើគាត់ឈឺគាត់វង្វេងវង្វាន់គ្មានចិត្តធ្វើសង្គ្រាមទេកូនប្រពើគាត់ឈឺសត្រូវនឹងចំពោះមុខគាត់ជាមេតបធំម្នាក់មិនអាចព្រោះតែកូនធ្វើឲ្យខកឱកាសនេះទេបើខ្ញុំមិនឃើញនៅតបភ្នែកខ្ញុំក៏មិនជឿដែរប៉ុន្តែយិនសាពិតជាធ្វើអញ្ចឹងមែនខ្ញុំស្មានមិនដល់ថាគាត់ស៊ីយើងជាមនុស្សឆ្លាតម្នាក់គាត់មានតែបញ្យល់បញ្យល់ហើយយិនសាមិនព្រមស្ដាប់សោះហើយគាត់ស្រែកឮថាម្ចាស់ល្ងងម្ចាស់ល្ងងដល់ចុងក្រោយយិនសាឲ្យកូនចៅវាយ20ដំបងអញ្ចាម្ចាស់បែបនេះចាញ់ស្រីម្នាក់ទៅទៀតឡើងដល់សមរភូមិប្រកាសជារៀកដាក់ខោយលោកបងមនុស្សបែបនេះមិនបាច់ហើជួយនេះយើងខ្លួនឯងក៏អាចវាយពួកចោលឆាប់បានទេមិនហ្វាំងបើលំចាស់ឆៅឆាប់ពត់ស៊ីជើចិត្តដូចធុកដាច់អញ្ចឹងលោកចូលមកដល់របៀបណាចម្លែកណាស់លោកម្ចាស់ដំបងខ្ញុំគិតថាចូលមកមិនរួចទេពេលខ្ញុំជុំដល់ជីក្រុងឃើញសុទ្ធតែសាកសពកងទ័ពឆៅឆៅដកទៅអស់ហើយអូដកថយបាទមែនទេត្រូវហើយដកចម្ងាយ30យោជន៍បោះជំរំធំ2-3នៅខាងក្រៅតាមមើលទៅឆៅឆៅវាយក្រុងចាំថ្ងៃស្រាប់នៅរបួសច្រើនណាស់វាចង់សម្រាកដើម្បីយកកម្លាំងប្រយុទ្ធទៀតជំរំធំដែលវាបោះនោះប្រកាសជានៅផ្លូវសំខាន់ហើយមែនទេត្រូវហើយប៉ុន្តែបើលោកម្ចាស់ចង់សម្រុកចេញទៅនោះពួកគេនៅតែអាចស្ទាក់យើងបាននឹងលោកបង
កំឡុងតបឆៅចុកសោយហើយដូច្នេះទើបវាដកថយឆ្ងាយយ៉ាងនេះពួកយើងត្រូវតែក្តោបក្តោបឱកាសនេះឲ្យបានទៅឲ្យឆ្មក់ជំរំឆៅទាំងជុំប្រកាសទៅឈ្នះមិនខាននេះពួកយើងមានតែធ្វើអ៊ីចឹងយិនសើយើងលែងសង្ឃឹមទៀតហើយគឺមានតែពឹងលើខ្លួនឯងបើចាំឆៅឆៅមានកម្លាំងវិញនោះពួកយើងរត់តែអត់មានឱកាសមានតែលួចវាយឆ្មក់ទាំងជុំទើបមានសង្ឃឹមឈ្នះឃើញនេះឃើញនេះខ្ញុំគឺនិយាយអ៊ីចឹងចេញមកជាខ្ញុំគ្រប់ជំរំធ្វើបាយនៅយាមទី3យាមទី4នាំគ្នាចេញពីក្រុងមនុស្សរិះសេះសម្រុកចូលជំរំធំឆៅឆៅបើអាចសម្រាប់ឆៅឆៅបានសង្គ្រាមនេះគឺយើងឈ្នះទទួលមកជិះទទួលមកជិះលោកម្ចាស់តាមក្បួនសឹកកងតបមកពីផ្លូវឆ្ងាយគឺត្រូវធ្វើសង្គ្រាមរហ័សតើហេតុអីបានជាលោកម្ចាស់ដកតបឬក៏លោកម្ចាស់យល់ថាមានការស្លាប់នៅរបួសច្រើនមានការព្រួយបារម្ភមែនទេសាកសព5000អ្នកនេះគឺខ្ញុំមានចេតនាទុកឲ្យលឿបៃមើលថាម៉េចលោកចៅយើណាមនុស្សដែលរៀនចេះក្បួនសឹកទាំងនោះសុទ្ធតែជាមនុស្សល្ងង់តើពេលណាទៅអាយអាចខ្លាចជាមេតបសំខាន់កាលវាយប្រហែលថ្ងៃនេះខ្ញុំប្រើសុទ្ធតែកងតបខ្សោយកងតបស្រួចអត់មានប្រើម្នាក់ទេហេតុអីបានជាខ្ញុំមិនប្រើពីព្រោះតែក្រុងស៊ីចៅរឹងមាំសម្រុកវាយចូលខាត់បងធំពីបើកងទៅត្រូវខាត់បងអញ្ចឹងខ្ញុំទុកសាកសពកងតបខ្សោយប្រមាណ1000នាក់ឲ្យលេបបីមើលលេបបីឃើញជើងក្រុងសុទ្ធតែសាកសពទាំងអស់វាប្រកាសជាគិតថាកងតបឆៅអស់កម្លាំងហើយហើយដកតប30យោជសម្រាប់ហើយដូច្នេះតើវាយ៉ាងម៉េចទៅឯងនិយាយមកមើលពួកគេប្រកាសជាមកវាយជំរំយើងទាំងជុំហើយត្រូវហើយនេះជាឱកាសសង្គ្រាមដែលយើងប្រើសាកសពប៉ុន្មានអ្នកយកមកដូរបានយើងចាំបាច់ត្រូវតែបញ្ឆោតឲ្យលើបិចចេញពីក្រុងទើបពួកយើងអាចកម្ចាត់វាបានខ្ញុំបាត់យល់ហើយយប់នេះនឹងជប់ស្អែកជាពិសេសគឺយប់នេះត្រូវតែបន្ថែមកម្លាំងការពារចំណែកការរៀបចំអន្តៈបកលឯងវិញចុះណាខ្ញុំដេកហើយអាយទៅវិញចុះតទៅបញ្ជាលោកបងមូនោជំរំតាំងមួយគ្មានកងតបការពារទេពួកយើងបាច់ចូលទៅជប់សិនហើយក៏សំបីតែទាហានដល់ល្បាតក៏គ្មានដែរនោះកងតបឆាឆាតឹងរឹងខ្លាំងណាស់មិនអាចសំបីតែអ្នកដែរយាមល្បាតក៏គ្មាននោះទេលោកចាស់មូនោមើលនាយពីរអ្នកនោះមើលតើកងតបឆាឆាដូចជាអស់កម្លាំងពេកហើយដូចជាមិនសមសមលោកធំតើខ្ញុំសម្រុកចូលទៅអ៊ីទើជូឡុងតើពួកឯងមានឃើញជំរំធំនោះទេគឺប្រកាសជាកងតបកដាររបស់ឆាឆាបើខ្ញុំចេញមកជាឲ្យពួកឯងសម្រុកចូលទៅច្បាស់ជាសម្រាប់ឆាឆាឲ្យតែយើងអាចសម្រាប់ឆាឆាបានកងតបយើងប្រកាសជាបានជោគជ័យទទួលមកជាចូលប្រងព្រៀបសម្រុកចូលអ
មានតែរូនតែទេអត់មានមនុស្សទេលោកម្ចាស់កន្លែងនេះក៏អត់មានមនុស្សដែរវីវ៉ៃចាញ់ល្បិចគេហើយបោះថយបោះនេះដល់ថយចេញមកហើយតើស៊ីឈូទៅយកស៊ីចៅជាមួយខ្ញុំសំសួរអ្នកខាងលើបន្តិចលោកគឺជាព្រះពេទ្យតឡាមហាហានលើបៃលាវសិនទើមែនទេលោកមិនតបលើលោកគឺជាសសរត្រមេកគឺជាសសរទល់សមិទ្ធភារកិច្ចការពាររាជវង្សមហាហានគឺភារកិច្ចរបស់លោកមិននឹងអាចសម្លាប់ខ្លួនងាយបានចុះមកចុះមកខ្ញុំបាត់សៀយូវខ្ញុំបាទសូមគោរពលោក